អញហើយចាំមិនបឡើងលើផ្ទះមិនចឹងបងអឺ មកនេះមានមកតឡឹងណាគាត់ទិញមកគាត់ម្ចាស់ប្រេនណាបងជំរាបសួរគាត់ណា អឺជំរាបសួរបងប្រពន្ធអូនឯងធ្វើការបានល្អហៀពេញចិត្តព្រោះឯគាត់ជួយប្រម៉ូទហៀបានច្រើនណាស់ហើយតិចទៀតណាហៀយកអូនឯងធ្វើ BA ហៀដែរហើយ BA គេហ៎បង BA ម្សៅលាបមុខ នាងមកម្សៅនេះ ខ្ញុំអរគុណណាស់បងដែលបានផ្ដល់ឱកាសការងារឲ្យប្រពន្ធខ្ញុំធ្វើអឺអញ្ចឹងហៀតមកកន្លែងទៀតអីហ៎ ហើយចុះអាមុកនឹងក៏មុកមួមើ ចុះថ្ងៃហ្នឹងបងមកបញ្ញាប់មកម៉េះមិនទាន់ដាំបាយផង ម៉ោង12ជាងហ៎អូន មក12ជាងមែន អឺអូនឯអូនចេះផ្លេចតកើតហើយចុះមាស 8G ធំម៉េះអូន ហៀគាត់ទៅលឺថាអូនទិញមាសគាត់ដូរមកតឡឹងឲ្យហ្មងហើយឥឡូវគាត់យកអំពិលជីទៅបាត់ហើយ អឺហើយយើងធ្វើចឹងចំណេញក៏ខាតអូន ហឹមបងមកហើយមាសយើង7ជីហើយគាត់ទិញមកតឡឹងឲ្យវាមិនចំណេញ3ជី អឺអូនឯងធ្វើចឹងដូចធ្វើបាបគាត់គាត់ខំទិញមកហើយសំតែឲ្យថ្លៃសាំងគាត់ខ្លះ មិនអីទេគាត់ចិត្តល្អហ៎ចឹងខ្ញុំទៅដាំបាយសិនណាចឹង អឺអត់អីអូន បងដល់ម៉ោងធ្វើការឡើយហ្នឹងបើមានបាយកកបងយកបាយកកទៅហូបនៅនោះក៏បានដែរចូលបុកហូបបាយសមុទ្រថៃខបាយសមុទ្រទៀតណាឆ្ងាញ់កប់ហើយនៅផ្ទះពោតដាំបាយបងប្រពន្ធបងភ្លេចដាំមកបាយចូលភ្លេចដាំបាយបីហ៎បងប្តីធ្វើការមួយទាំងមូលហេមេឃរកភ្លៀងទៀតណាដឹកធ្វើការមិនទៅនោះចាស់ផ្ទះមកហើយចែខ្ញុំសួរចែ ចាហើយចុះយូរមែនពូ អធិស្ឋានចែអើយមកពីខ្ញុំវាអត់ប្រពន្ធវាបើកបាយទឹកចឹងណាតែអីតែមកទៅទៀតហើយ តោះមកពីអត់ប្រពន្ធណាវិញពូ អឺតែនេះប្រយ័ត្ន អរគុណនេះពូ បាទអ្នកនាងបាទអេកាត់មុខអញហីចាំពីស្អែកទៅមិនបាច់មកធ្វើការទេហី ហើយពួកឯងនេះគាត់ចេញទៅអី អូខ្ញុំចង់និយាយថាចាំពីស្អែកទៅឲ្យគាត់មកធ្វើការយ៉ាងទៀងពេលតិច